គេសុខចិត្តឲ្យពិភពលោកនេះខ្ទេចខ្ទីជាជាងធ្វើឲ្យគេខាតបង់ខ្លួនឯងដល់កន្លែង clear ពិសេសទៀតណាអ្នកនរគ្នាចាំស្ដាប់ណាសាច់ញាតិមិត្តភាពក្តីស្រឡាញ់រឿងទាំងអស់នេះគ្រាន់តែជារឿងបន្ទាប់បន្សំនៅក្នុងជីវិតតើវាអាចទៅប្រៀបធៀបជាមួយនឹងមហិច្ឆតារបស់មនុស្សបានយ៉ាងម៉េចទៅនៅពិភពផែនដីសៀងយូធ្លាប់ចង់ចំអិនឪពុករបស់លាវប៉ាងប៉ុន្តែលាវប៉ាងគេបែរជាសើចព្រមទាំងនិយាយថាឯងធ្វើទៅហើយកុំភ្លេចឲ្យយើងមួយចានផងនៅក្នុងរាជវង្សថាងលីឈឺមីងសម្រាប់បងប្អូនប្រុសរបស់គេឆាវឆាវដោយសារតែតបមិនមានអាហារពួកគេបែរជាយកសាកសពមនុស្សយកទៅចំអិនហើយហាឲ្យស្ងួតធ្វើជាម្ហូបទៅវិញលាវប៉ៃខ្ចីជីងចូលប៉ុន្តែមិនដែលសងទៅវិញនោះទេថ្នាក់លើតែងតែកោតសរសើរទៅកាន់តម្លៃទៅកាន់គុណធម៌ប៉ុន្តែវាទាំងអស់នេះគ្រាន់តែជាឧបករណ៍ដើម្បីគ្រប់គ្រងនៅអំណាចតែប៉ុណ្ណោះបើសិនជាមនុស្សត្រូវបានជាប់ជំពាក់ជំពិនដោយរឿងបែបនេះហើយតើពួកគេនឹងធ្វើអីបានខ្លះទៅអ្នកនៅថ្នាក់លើដៃនរណាដែលស្អាតស្អំសុទ្ធនោះដើរជន់ទៅកាន់សាកសពអ្នកដទៃជំហាននៃការប្រមូលលុយដំបូងរបស់ប៉ែកសេរីពួកគេតែងតែមានទៅដោយឈាមដៃរបស់អ្នកនយោបាយគឺតែងតែកខ្វក់ការធ្វើសប្បុរសធម៌តើសប្បុរសធម៌ពិតទេគឺជាការផ្ដល់លុយចេញពីចិត្តរបស់មនុស្សម្នាក់ទៅកាន់សង្គមឬក៏វាគ្រាន់តែជាការផ្ដល់លុយដើម្បីទទួលបានចំណាប់អារម្មណ៍មកកាន់ខ្លួនវាគ្រាន់តែជាការប៉ិនប្រសប់របស់អ្នកជោគជ័យក្នុងការលាក់បាំងនៅរឿងអតីតកាលរបស់ពួកគេតែប៉ុណ្ណោះនរណាដែលជឿរឿងទាំងអស់នោះគ្រាន់តែជាមនុស្សឆោតល្ងងទេមនុស្សឆោតល្ងងទាំងអស់នេះមាននៅគ្រប់ទីកន្លែងជាប់ជំពាក់ជំពិនដោយអារម្មណ៍ដោយគុណធម៌សមមករបស់ពួកគេហើយដែលត្រូវបានអ្នកដទៃយកច្បាប់មកបោកដូចជាមនុស្សឆ្កួតនោះអ្វីដែលគួរឲ្យកំសត់ជាងនេះទៅទៀតណាពេលដែលពួកគេឃើញថាអ្នកដទៃមិនត្រូវបានជំពាក់ជំពិនពួកគេតែងតែមកស្ដីឲ្យស្ដីថាមនុស្សម្នាក់នោះគឺជាមនុស្សដែលបានល្មើសច្បាប់តែងតែយកគុណធម៌ទាំងអស់នោះមិនឲ្យអ្នកដទៃមានសេរីភាពជាងខ្លួនក្នុងដំណើរការមួយនេះពួកគេក៏សប្បាយចិត្តដែរដែលខ្លួនមានគុណធម៌ខ្ពស់ជាងអ្នកដទៃគិតបែបនេះហ្វាងយ័នមើលទៅកាន់គ្រូគ្រូដែលបានដើរកាត់គេពួកគេនេះសុទ្ធតែជាមនុស្សដែលមានសមត្ថភាពខ្លះក៏មានវិជ្ជាគុណលើសគេទៀតផងប៉ុន្តែដើម្បីអីពួកគេត្រឹមតែជាគ្រាប់អុកជាឆ្កែជាប់ច្រវាក់អ្វីដែលបានបិទបាំងមនុស្សកុំឲ្យទទួលបានភាពជោគជ័យវាមិនមែនមានតែទេពកោសល្យនោះទេប៉ុន្តែវាក៏ពាក់ព័ន្ធជាមួយនឹងផ្នត់គំនិតផងដែរមិនថាអង្គការណានោះទេឲ្យតែមនុស្សកើតឡើងនៅទីនោះតែងតែបាននិយាយពាក់ព័ន្ធជាមួយនឹងគុណធម៌ជាមួយនឹងច្បាប់ទម្លាប់តែងតែចង់លៀងខួរមនុស្សណាដែលចង់ទទួលបានអីជោគជ័យត្រូវតែផ្ដាច់ខ្លួនពីផ្នត់គំនិតទាំងអស់ហ្នឹងប៉ុន្តែគួរឲ្យស្ដាយមនុស្សភាគច្រើនត្រូវបានជាប់ច្រវាក់មួយនឹងទៅហើយខ្លះទៀតក៏យករឿងនឹងធ្វើជាការជំរុញចិត្តខ្លះទៀតក៏យកច្រវាក់ដែលបានតាក់កទៅអួតអ្នកដទៃទៀតផងហ្វាងយ័នគេសើចតិចតិចណយអ្នកនេះអានេះខ្ញុំមិនមែនអ្នកចង់និយាយខ្លួនឯងណាអានេះរឿងគេសរសេរមកទេខ្លឹមសារវាអញ្ចឹងប៉ុន្តែមែនតើទៅរឿងខ្លះយើងគួរធ្វើយើងខ្លះរឿងខ្លះក៏យើងមិនគួរធ្វើដូចជាខ្ញុំជាដើមការនៅរៀនវិទ្យាល័យតែងតែជាប់ហើយគឺគិតថាអូខ្លួនឯងនឹងត្រូវតែត្រឹមត្រូវមានគុណធម៌អីរៀនអត់ចេះមើលប្រយ៉ងអីទេប៉ុន្តែពេលដែលមើលទៅកាន់អ្នកដទៃម្នាក់ម្នាក់សិតតែกระដាស់គូមកសិតតែចម្លើយពេលដែលប្រឡងពួកគេបែរជាសរសេរមកពេញទាំងដែលពួកគេមិនបានរៀនអីផងចុងក្រោយអ្នកដែលបានលេខល្អគឺជាពួកនោះចំណែកខ្ញុំគិតថាពួកនោះគឺជាមនុស្សដែលអត់បានការអីទេបែរជាមើលទៅកាន់ប្រយោជន៍ទាំងអស់ហ្នឹងគ្រាន់តែនៅពេលដែលលទ្ធផលចេញមកខ្ញុំបានលេខប៉ុន្មានពួកគេបានលេខប៉ុន្មានគឺវាខុសគ្នាឆ្ងាយណាស់ហើយសួរថាគុណធម៌នឹងយកមកដើម្បីអីពេលដែលខ្លួនឯងបានលេខតិចជាងគេឯហ្នឹងហើយចុងក្រោយក៏ត្រូវបានឪស្ដីឲ្យឪថាឲ្យឡើងចង់ឲ្យលេងឲ្យលងទៀតអើយហ្នឹងហើយអ្នកប៉ុន្តែមែនតើទៅបើថាគិតយកមែនតើហ្មងបើថាឪយើងអត់មានខ្វល់រឿងបន្ទុល្អអីទេយើងរៀនយកមកចេះចេះទៅក៏បានដែរត្រូវអត់OK ឥឡូវយើងបែកមកកាន់រឿងរបស់យើងវិញខ្ញុំអត់ចង់ឲ្យនេះញ៉ៃញ៉ៃច្រើនទេ។